ចូលគូសញ្ញាគ្រីក្នុងប្រអប់ដែលជាចម្លើយត្រឹមត្រូវចតុកោណកែងជាចតុកោណដែលមាន អានេះគេហៅថាចតុកោណអី ជ្រុងបណ្ដោយពីរស្មើគ្នានិងជ្រុងទទឹងពីរស្មើគ្នា អឺហ្នឹងគេហៅថាចតុកោណកែងនេះចតុកោណកែងហ្នឹងមក ចូលគូសញ្ញាគ្រីក្នុងប្រអប់ដែលជាចម្លើយត្រឹមត្រូវត្រីកោណមានរាង3ជ្រុងជ្រុង3 1 អឺ 2 3 អឺមានជ្រុង3 ចូលបំពេញចម្លើយតាមរូបខាងក្រោមអង្គុត អង្កត់កកជាអង្កត់អី ការ៉េ កកកមកក